បាទសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបយកកេសស្នោដែលយើងទិញក្តាមទិញខ្យងពីសមុទ្រមកហ្នឹងហើយយើងកំបោះបង់ចោលយើងយកមកច្នៃធ្វើអាងត្រីដ៏ស្រស់ស្អាតដែលមានទឹកធ្លាក់ទៀតផងហើយជាបន្តបន្ទាប់នេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើពីដើមរហូតដល់ចប់សូមអញ្ជើញទស្សនាដូចតទៅបាទអញ្ចឹងបងប្អូនជាដំបូងបងប្អូនត្រូវវាស់ហើយបងប្អូនធ្វើបាតវាឲ្យមាំសិនកុំឲ្យវាច្រោះទឹកឬក៏កុំឲ្យអីបងប្អូនដាក់ក្តារឬក៏រៀបអិតវាឲ្យមាំពីក្រោមរួចហើយចាំបងប្អូនយកធុងកេះមកដាក់បើសិនបងប្អូនដាក់2សម្រាប់ខ្ញុំដាក់តែ2ទេហើយខ្ញុំទម្លុះដាក់កញ្ចក់ដើម្បីឲ្យយើងមើលឃើញត្រីបើបងប្អូនដាក់3ក៏បាន4ក៏បានដែរយើងអាចតគ្នាបានណាអត់អីទេអញ្ចឹងយើងវាស់កញ្ចក់ដែលយើងចង់កាត់ប៉ុណ្ណាយើងវាស់ហើយយើងទុក2ហ៊ុនដើម្បីយើងជ្រៀកវាហើយយើងបិទស៊ីលីខនហ្នឹងហើយអញ្ចឹងក្រុមការងារយើងនឹងធ្វើឲ្យបងប្អូនមើលតាមដំណាក់កាលមួយដើម្បីបងប្អូនងាយស្រួលក្នុងការធ្វើតាមហើយបងប្អូនអាចច្នៃប្រឌិតតាមគំនិតបងប្អូនចង់បានថាបងប្អូនចង់បានយ៉ាងម៉េចអញ្ចឹងនេះខ្ញុំធ្វើតាមគំនិតរបស់ខ្ញុំដែលខ្ញុំចង់បានហើយវាអត់អីទេវាល្អដែរវាមាំល្អតែម្ដងអញ្ចឹងបងប្អូនទស្សនាដូចតទៅបាទអរគុណច្រើនYeah, we are in the place of